ចេញបានតែពីងធម្មជាតិធាត់ធាត់សិតតពង កូនខ្ញុំឃើញក៏ថាចាពីងពីង បាទខាងរុកររបស់ធម្មជាតិប្លែកប្លែកយកមកញ៉ាំមកគឺទុកឲ្យមកតីទៅថ្ងៃនេះគឺរបស់លេងថ្មីទៀតហើយគឺមានទាំងអាពីងមានទាំងចង្រិតមានទាំងកូនមកធុងស្នោមកទៀតហើយណាផ្ញើតាំងពីស្រុកសៀមប៉ាងមកពីងនេះគេរកគេជីកនៅតាមព្រៃគឺធម្មជាតិមកខ្ញុំខានហូបយូរហើយសឹងតែចង់ភ្លេចរសជាតិហើយឡើងកំប់កំប់មក ឥឡូវឆ្អិនហើយណាបងប្អូនសំខាន់ណាស់ទិញមកមួយខែតំបានមានពេលយកទៅបំពងខ្ញុំមិនដឹងថាបំពងហើយញ៉ាំកើតអត់ទេព្រោះអីអាពីងខ្ញុំធ្លាប់ញ៉ាំកាលនៅពីក្មេងប៉ុន្តែឥឡូវនេះគឺខានញ៉ាំយូរហើយអានេះអាពីងអានេះចង្រិតអាពីងនេះគឺខ្ញុំទិញគេមកគឺលក្ខណៈថាខ្ញុំឲ្យគេរើសតាពងសុតហ្មងហ៎បងឥឡូវភ្លក់ទាំងអស់គ្នាចង់ដឹងថាឆ្ងាញ់អត់នេះចង់ភ្លក់អាពីងមុនគេឥឡូវបាយ ពងមានខ្ទិះនេះពង អឺខានហូបវាយូរហើយរៀងនៅដូចហ៊ីងចឹងបងប្អូនខ្ញុំហូបប៉ុន្តែខ្ញុំរៀងនៅអត់តន់ស្និទ្ធអីចឹងណាអត់តន់ស្និទ្ធ ដូចជើងចង្រិតដូចគ្នានេះញ៉ាំពងវាមិនឆ្ងាញ់ញ៉ាំមកថ្មី សំខាន់ណាស់បងប្អូនណាហ្មងវ៉ាវតែសំខាន់ខ្ញុំញ៉ាំអត់តន់ស្និទ្ធទេណាបងប្អូនណាកូនខ្ញុំអង្គុយថាម៉េចពីងពីងហ្នឹង អឺអាពីងអង្គុយដឹងពីងគេថាដឹង កូនខ្ញុំឃើញគាត់ថាចាពីងពីងម៉ាមីកាលពីក្មេងក៏ឃើញហើយថាពីងពីងដែរខ្ញុំនិយាយចឹងខំតានេះមួយតាមប៉ាប៉ា មែន អឺខ្ទិះឆ្ងាញ់ ពងឆ្ងាញ់ ប៉ុន្តែពេលខ្ញុំទិញគេដូចស្រួយជាងនេះមកពីយើងអត់សូវចេះបំពងអត់មានតិចនិចក៏មិនដឹងគ្នាសាក់ចង្រិតម្ដងឥឡូវអានេះខ្ញុំមិនមែនអ្នកអំពងទេណាចុងភៅខ្ញុំអ្នកអំពងដោយសារខ្ញុំរវល់ពេកទៅអានេះខ្ញុំសាក់ឲ្យគាត់អំពងម្ដងអញ្ចឹងណា វាពេញពោះហ៎ ជួយហ៎ជួយដែរតា មានអីអត់ទៅជាតិ ដោយសារចង្រិតរៀងធំក្លិនចង្រិតអត់សូវឆ្ងាញ់ ហើយចង្រិតធំហ្នឹងទៅ មែនទេវាធំក្លិនយល់អត់ ហេចង្រិតវាធំក្លិនចង្រិតអីណាចង្រិតធំក្លិនអាពីង ធំជាងចង្រិតតែ អូចប់អត់ហើយចប់អត់ហើយ អាពីងអត់ធំក្លិនទេទាំងអស់គ្នាចង្រិតនឹងអាពីងខ្ញុំរើយកអាពីងហើយទាំងអស់គ្នាអើយខ្ញុំអត់សូវឆ្លាតទេខ្ញុំរើយកអាពីងព្រោះអាពីងថ្លៃជាងចង្រិត វារៀងទុករៀងយូរយើងយកមកភ្លាមធ្វើភ្លាមឆ្ងាញ់ទេព្រោះវាធំធំហ្នឹងមិនមែនតូចទេណាអាធំធំ ខ្ញុំទុកក្នុងទូទឹកកកប្រហែលជាមួយខែបងប្អូនមួយខែអញ្ចឹងវារៀង អានេះគេទៅជីកជីកយកមកអានេះចង្រិតដូងនេះគេជីកយកមក និយាយទៅសម្រាប់គ្រួសារខ្ញុំគឺ fan បន្លែផ្លែឈើធម្មជាតិរបស់កិច្ចមួយរួចឯសម័យនេះប៉ុន្តែអ្វីដែលអាចជៀសបានគឺពួកខ្ញុំជៀសហ្មងសម័យចង្ហាត់កុំហ៊ានទិញគេហូបដែរណាទិញនេះទិញអាគេជីកមកហ្មងអត់មានហ៊ានទិញប្រេះផ្ដាស់ហូបទេនិយាយមែន ជាចង្រិតពេលហូបត្រូវតែបេះជើងវាចេញប្រយ័ត្នជើងនឹងអត់បានណា បំណងល្អបំណងល្អពីគ្រួសារមតីបងប្អូនអូមួយទៀតបងមតីចង់ប្រាប់ថាបងប្អូនអ៊ំពូមីងចង់បានស្បែកស្អាតសភ្លឺថ្លាលងសាច់ចាំក្មេងជាងវ័យនេះសាកហូបមតី collagen plus បានរសជាតិឆ្ងាញ់ហើយលើកដាច់សាច់ស្អាតហើយសុខភាពល្អហើយស្បែករបស់យើងសាច់ចាំក្មេងជាងវ័យទៀតតម្លៃសមរម្យហើយបងប្អូនសម្រាប់អ្នកដែលគាត់ចង់បានសក់វែងសក់ក្រាស់អ្នកដែលមានកំពុងតែមានបញ្ហាគេហៅថាសក់ជ្រុះប្រើអីក៏មិនបាត់ប្រើអីក៏សក់មិនដុះឡើងវិញជ្រុះឡើងស្ដើងឡើងឆក់ឡើងតពេកមិនថាបងប្អូនបរោះនារីណាតែមានបញ្ហាគេហៅថាសក់ជ្រុះឡើងស្ដើងឡើងឆក់តពេកហើយគឺចាស់ជាងអាយុអីបងប្អូនហើយបងប្អូនមើលខ្ញុំអាយុឡើងច្រើនហើយចូលវ័យមាសហើយ30ជាងហើយអញ្ចឹងណាកូនកាន់តែច្រើនអាយុកាន់តែច្រើនមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយចាវ័យកាន់តែច្រើនសក់កាន់តែស្ដើងការដុះមកវិញក៏ដុះអត់បានក្រាស់មកវិញដូចកាលយើងនៅពីក្មេងដែរអញ្ចឹងរបស់ជំនួយបងប្អូនសក់ខ្ញុំនិយាយពីថាវែងហើយវែងលួនហើយក្រាស់មែនតើសឹងបងប្អូនមួយចំនួនគាត់ជួបខ្ញុំនឹងប្រាប់ថាសក់លេខ1កម្ពុជាហ្មងចាលេអត់មានថែមអត់មានដាក់អត់មាន edit អីទៅគឺក្រាស់ខ្មុកហ្មងថតឃើញប៉ុណ្ណឹងនឹងគេរត់តែក្រាស់ទៀតបងប្អូនប្រើឈុតសាប៊ូកក់សក់មកតីរូបមន្តខ្លាំងពីប្រទេសបារាំងនិងប្រទេសអ៊ីតាលីខ្ញុំនិយាយមែនអ្នកដែលជ្រុះសក់ខ្លាំងគាត់ថាអូឆ្លាប់តែឃើញគេផ្សាយគេល្បីគេទិញប្រើគ្រប់គ្នាអត់ហ៊ានសាកទេចាដល់ពេលសាកហើយមែនសមនឹងគេល្បី2025ហើយមិនមែនគេចិត្តតែចូលតាមគ្នាណាបងប្អូនផលិតផលអត់គុណភាពមិនបាច់ចាំវាយចូលទីផ្សារបានទេផលិតផលខ្ញុំគឺមានគ្រប់ទីកន្លែងមកឥឡូវការគ្រប់គ្រងគ្រប់ទីកន្លែងលក់ដាច់ខ្លាំងផ្ទុះមែនតាន់ហ្មងចាដោយសារអីគឺដោយសារគុណភាពប្រើហើយសក់ដុះលឿនសក់ដុះក្រាស់ចាដុះឡើងវិញហ្មងសក់តែខ្ញុំកូនទី2សក់ខ្ញុំសម្រាលហើយកូនស្គាល់មុខជ្រុះឡើងឆក់ហើយខាងមុខនេះឥឡូវកូនទី3នេះមិនត្រឹមតែសក់អត់ជ្រុះទេណាសក់ដុះក្រាស់ខ្លាំងជាងមុនទៀតដោយសារអីប្រហែលជាមកពីយើងប្រើផលិតផលត្រូវហើយយើងហូប collagen ជំនួយសុខភាពពីក្នុងអីផងដែរអញ្ចឹងណាការដែលយើងជ្រុះដោយបញ្ហាជ្រុះសក់គឺវាមានច្រើនកត្តាមែនតើអញ្ចឹងយើងបុកជំនួយសុខភាពពីខាងក្រៅផងពីខាងក្នុងផងអញ្ចឹងដូច collagen គឺជំនួយសុខភាពរបស់យើងដល់ពេលយើងប្រើសាប៊ូកក់សក់វាជួយឲ្យសក់របស់យើងហ្នឹងពេលដែលយើងកក់ឲ្យទៀងទាត់ទៅគឺសក់យើងឡើងជ្រុះឲ្យដុះមកវិញហ្មងចំណុចពិសេសដុះមកវិញបដោះកូនសក់យើងរាប់ពាន់រាប់ម៉ឺនសរសៃនេះជាមួយមួយនេះអាមួយនេះគឺប្រកែមែនតើហ្មងជំហានជួយបដោះសក់យើងរាប់ពាន់រាប់ម៉ឺនសរសៃបាញ់តាណាគឺដុះទៅនឹងសក់របស់យើងមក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 មួយរឹសចេញ3 4សរសៃរឿងអីដុះមកវិញមិនក្រាស់ជាងមុនវែងខ្លាំងជាងមុនហើយសារនេះគឺជាស្ដាច់ទឹកឆ្នាំបរោសក់ហ្មងបាញ់តាណាដុះទៅនឹងជំនួយសក់យើងដុះមកវិញគឺក្រាស់ខ្មុកហើយវែងលឿនមែនតើហើយខ្ញុំ recommend នឹងណែនាំខ្លាំងអ្នកដែលមានបញ្ហា សក់ជ្រុះសក់ខូចសក់អង្គែសក់ប្រេងអាលៀបសិតស្បែកក្បាលចាគ្រប់បញ្ហាស្បែកក្បាលនិងសរសៃសក់គឺរីកមិនឲ្យប្រើឈុតសាប៊ូកក់សក់មកទេគឺប្រើជាឈុតណាគឺបានផលខ្ពស់ទ្វេដងលឿនមែនតើហ្មង។